បុគ្គលិកបម្រើសេវាកម្មផ្លូវដែកនៅអង់គ្លេសក្រុងធ្វើគណៈកម្មទូតប្រទេសដើម្បីទាមទារអត្ថប្រយោជន៍ការងារបន្ទែម។សារជាភអង់គ្លេសបាននិយាយនៅថ្ងៃទី31ខែសីហាថាបុគ្គលិកបម្រើសេវាកម្មផ្លូវដែកអង់គ្លេសក្រុងនឹងធ្វើគណៈកម្មរយៈពេល24ម៉ោងទូតប្រទេសតែម្ដងចាប់តាំងពីថ្ងៃទី26ខែកញ្ញាតទៅ។ ដើម្បីទាមទារការដំឡើងប្រាក់បៀវតសวัสดิភាពការងារនិងលក្ខ័ណអត្ថប្រយោជន៍ផ្សេងៗគណៈបច្ចុប្បន្នប្រឈូលរបស់ពួកកេដែលទទួលបានមិនអាចទុបទល់នឹងការកើនឡើងដ៏ខ្ពស់នៃអតិផរណាក្នុងប្រទេសនោះទេ។នេះបតាមការចុះផ្សាយដោយសារព័ត៌មាន Reuters ក្រុមការងារសារព័ត៌មាន Cambodia Daily លម្អិតរឿងនេះដូចតទៅ សមាគមប្រាជីវ័តបុគ្គលិកសម្រាប់សេវាកម្មដឹកជញ្ជូនអង់ឡេបាននិយាយថាខ្លួនកំពុងជំរុញឲ្យមានការកែសម្រួលប្រាក់ឈ្នួលសម្រាប់បុគ្គលិកនៅក្រមហ៊ុនប្រតិបត្តិការរົດភ្លើងសម្រាប់បុគ្គលិកទាំងនោះបានបដិសេធតតัวយកការបដាល់ជូនប្រាជីវ័តបន្ថែម2%ដែលពួកគេចាត់ទុកថាវាជាការប្រមាថយ៉ាងធ្ងន់ធ្ងរ សហជីពកំពុងតែស្ថិតក្នុងការពិភាក្សាអំពីដំណោះស្រាយសម្រាប់អត្ថប្រយោជន៍បន្ថែមដល់បុគ្គលិកជាមួយក្រុមហ៊ុន Network Role ដែលជាក្រុមហ៊ុនវិស័យសាធារណៈដែលគ្រប់គ្រងនិងប្រតិបត្តិការផ្លូវដាច់និងហេដ្ឋារចនាសម្ព័ន្ធភិជ្ជរានរបស់ចក្រភពអង់គ្លេស លោកម៉ានីខតមេដឹកនាំសហជីពនៃសមាគមប្រាវវតបុគ្គលិកសម្រាប់សេវាកម្មដឹកជញ្ជូនបាននិយាយថាក្រុមសហជីពដែលក compong បន្តការចរចាជាមួយក្រុមហ៊ុន Network Role ហាក់ទៅដូចបានការឈពោះទៅរកដំណោះស្រាយតិចទួយបំផុតមេដឹកនាំសហជីពរូបនេះបានអះអាងថាប្រសិនបើមិនមានកិច្ចព្រមព្រៀងល្អប្រសើរដើម្បីដោះស្រាយទេនោះនឹងមិនអាចជៀសផុតពីការធ្វើកូតកម្មបានឡើយសមាគមប្រាវវតបុគ្គលិកសម្រាប់សេវាកម្មដឹកជញ្ជូនបាននិយាយថា ស្ថានភាពធ្វើកូតកម្មនឹងស្របគ្នានឹងសនតិសិតប្រចាំឆ្នាំរបស់គណៈបពលកកដែលជាបពប្រឆាំងរបស់ចក្រភពអង់គ្លេសដែលនឹងប្រមូលធ្វើឡើងនៅទីក្រុង Liverpool គោជំរាបថាអតិផរណានៅចក្រភពអង់គ្លេសបានកើនឡើងដល់កម្រិតកំពូល10%នៅក្នុងខែកកដាដោយមានការព្យាករថានឹងមានការកើនឡើងបន្តបន្ថែមទៀតដែលអាចធ្វើឲ្យការចំណាយលើជីវភាពរស់នៅរបស់ប្រជាជនកាន់តែអាក្រក់ទៅអាក្រក់ទៅដែលជំរុញភាកចរន្តនៃការកើនឡើង